អ៊ុយក្រែនវាប្រហារទៅលើឃ្លាំងអាវុធដ៏ធំរបស់រុស្ស៊ីពីកន្លែងទៀតដែលសម្រាប់ព្រះសាសទុកអាវុធដែលទិញពីកូរ៉េខាងជើងយោងតាមកាសែត The New York Times អ៊ុយក្រែនបានប្រកាសកាលពីថ្ងៃទី21ខែកញ្ញាថាខ្លួនបានវាប្រហារទៅលើឃ្លាំងរំសេវចំនួន2ដែលស្ថិតនៅជ្រៅក្នុងប្រទេសរុស្ស៊ីនៅពេលយប់ដែលជាការកត់សម្គាល់ពីការវាប្រហារជាលើកទី2នៅក្នុងរយៈពេលមិនដល់មួយសប្តាហ៍ចំណាត់ការនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដែលកំពុងបន្តរបស់ទីក្រុងគៀវដើម្បីរំខានដល់ការផ្គត់ផ្គង់យោធារុស្ស៊ីនិងពន្យឺតការជឿនលឿនរបស់កងទ័ពទីក្រុងមូស្គូដោយការកំណត់គោលដៅលើមូលដ្ឋានយោធានិងឃ្លាំងផ្គត់ផ្គង់ការវិប្រហារនេះបានបំផ្លាញនៅឃ្លាំងរំសេវជាច្រើននៅជិតទីប្រជុំជនធូរ៉ូផេតនៅភាគពាយ័ព្យនៃប្រទេសរុស្ស៊ីនៅទីក្រុងធីកូរ៉េតនៅភាគនិរតីតែទាំងពីរនេះគឺស្ថិតនៅចម្ងាយជាង300គីឡូម៉ែត្រពីទឹកដីដែលគ្រប់គ្រងដោយអ៊ុយក្រែនក្លៀងនៅក្នុងទីក្រុងធីកូរ៉េតនេះគឺជាកន្លែងផ្ទុកអាវុធដ៏សំខាន់មួយដែលត្រូវបានគេរាយការណ៍ថាមានផ្ទុកនៅអាវុធយុទ្ធភណ្ឌដែលរុស្ស៊ីទិញពីកូរ៉េខាងជើងអគ្គសេនាធិការនៃកងទ័ពអ៊ុយក្រែនបានបញ្ជាក់ពីការវិប្រហារនេះបើទោះបីជាពួកគេមិនបានបញ្ជាក់ពីអាវុធដែលបានប្រើប្រាស់ក៏ដោយដោយគ្រាន់តែបញ្ជាក់ថាក្លៀងអាវុធរបស់រុស្ស៊ីគឺត្រូវបានរងការវិប្រហារដែលបង្ហាញពីលទ្ធភាពរបស់អ៊ុយក្រែនដែលអាចនឹងកំពុងប្រើប្រាស់នៅអាវុធរយៈចម្ងាយឆ្ងាយថ្មីណាមួយទីក្រុងគៀវបាននឹងកំពុងជំរុញឲ្យសម្ព័ន្ធមិត្តលោកខាងលិចរបស់ខ្លួនអនុញ្ញាតឲ្យប្រើប្រាស់មីស៊ីលកម្រិតខ្ពស់សម្រាប់វាប្រហារជ្រៅទៅក្នុងប្រទេសរុស្ស៊ីប៉ុន្តែការយល់ព្រមនេះគឺនៅមិនទាន់ត្រូវបានផ្ដល់នៅឡើយទេនេះបើយោងតាមប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលែនស្គីជាលទ្ធផលអ៊ុយក្រែនបាននឹងកំពុងផ្ដោតទៅលើការកែប្រែមីស៊ីលនិងយន្តហោះគ្មានមុខបើករបស់ខ្លួនដែលមានស្រាប់សម្រាប់ប្រតិបត្តិការរយៈចម្ងាយឆ្ងាយបែបនេះទោះបីជាទីក្រុងមូស្គូមិនបានទទួលស្គាល់ដោយផ្ទាល់ពីការវាយប្រហារទៅលើឃ្លាំងក៏ដោយក៏អាជ្ញាធរនៅក្នុងរបងរបស់រុស្ស៊ីបានបញ្ជាក់ថាការវាយប្រហារដោយយន្តហោះគ្មានមុខបើកទៅលើទីក្រុងធីកូរ៉េតបានបណ្ដាលឲ្យមានភ្លើងឆេះរាលដាលដល់គ្រាប់រំសេវដែលនាំឲ្យមានការផ្ទុះយ៉ាងខ្លាំងអ្នកស្រុកប្រហែលជា 1,200 នាក់ត្រូវបានជម្លៀសចេញជាវិធានការប្រុងប្រយ័ត្នបន្ថែមលើនេះទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ី TASS បានរាយការណ៍ថាការវាយប្រហារដោយយន្តហោះគ្មានមុខបើកនៅជិតទីក្រុងធូរ៉ូផេតបានបង្ខំឲ្យមានការជំលះចេញពីស្ថានីយ៍រថភ្លើងនិងបណ្ដាលឲ្យមានការរំខានចរាចរណ៍នៅផ្លូវ Highway ក្បែរនោះទិន្នន័យពីផ្កាយរណបរបស់អង្គការ NASA បានបង្ហាញពីការឆេះជាច្រើននៅឃ្លាំងទាំងពីរកាលពីថ្ងៃសៅរ៍ទី21ខែកញ្ញានេះគឺកើតឡើងតែប៉ុន្មានថ្ងៃបន្ទាប់ពីឃ្លាំងរំសេវមួយផ្សេងទៀតនៅជិតទីក្រុងធូរ៉ូផេតត្រូវបានវាយប្រហារដោយយន្តហោះគ្មានមុខបើករបស់អ៊ុយក្រែនដែលបណ្ដាលឲ្យមានការផ្ទុះដ៏ធំមួយជាមួយនឹងវីដេអូដែលត្រូវបានថតនៅដុំភ្លើងដ៏ធំដែលបានបំភ្លឺនៅពេលពេញមេឃនៅពេលយប់ការវាយប្រហារជាបន្តបន្ទាប់ទាំងនេះបានបង្ហាញពីការបដិញ្ញាចិត្តរបស់អ៊ុយក្រែនក្នុងការធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធយោធារបស់រុស្ស៊ីមានការចុះខ្សោយការវាយប្រហារទៅលើឃ្លាំងអាវុធរបស់រុស្ស៊ីត្រូវបានគេមើលឃើញថាមានសារៈសំខាន់ក្នុងការកាត់បន្ថយអត្ថប្រយោជន៍នៃកម្លាំងវាយប្រហារដ៏ខ្លាំងក្លារបស់រុស្ស៊ីរុស្ស៊ីនៅតែបន្តទម្លាក់គ្រាប់បែកទៅលើទីតាំងនិងទីក្រុងនានារបស់អ៊ុយក្រែនជាប្រចាំជាមួយនឹងកាំជ្រួចកាំភ្លើងធំនិងគ្រាប់បែកដឹកនាំជាច្រើនកាលពីខែមេសាប្រធានាធិបតីសេលែនស្គីបានលើកឡើងពីភាពខុសគ្នាដោយគាត់សម្គាល់ថាសម្រាប់ការបាញ់ផ្លោងរបស់អ៊ុយក្រែនមួយគ្រាប់រុស្ស៊ីតែងតែបាញ់តបវិញចំនួន10គ្រាប់លោកសហ៊ីឃូសានប្រធានជំនួយសន្តិសុខនិងសហប្រតិបត្តិការអ៊ុយក្រែនបានលើកឡើងថាការបាត់បង់ផ្នែកផ្គត់ផ្គង់របស់រុស្ស៊ីគឺជាកន្លឹះក្នុងការកម្ចាត់កងទ័ពរបស់ពួកគេដោយផ្ដោតទៅលើការបំផ្លាញឃ្លាំងគ្រាប់រំសេវហើយនេះគឺជាការបំផ្លិចបំផ្លាញនៃធៀបផ្សំដ៏សំខាន់បំផុតនៃសង្គ្រាមសម្រាប់រថក្រោះនិងកំភ្លើងបើគ្មានគ្រាប់រំសេវគឺគ្មានប្រសិទ្ធភាពនិងមិនអាចប្រយុទ្ធបាននៅឡើយកាលពីដើមសប្តាហ៍នេះការវាយប្រហារទៅលើឃ្លាំងរំសេវដ៏ធំមួយនៅជិតទីក្រុងធូរ៉ូផេតរបស់រុស្ស៊ីបានបង្កឲ្យមានការខូចខាតយ៉ាងច្រើនទិន្នន័យពីផ្កាយរណបរបស់អង្គការ NASA បានបង្ហាញថាភ្លើងនៅតែបន្តឆាបឆេះនៅទីតាំងដដែលគឺត្រឹមថ្ងៃសៅរ៍ទី21នេះលើពីនេះទៀតរូបភាពពីផ្កាយរណបពីក្រសួងការពារជាតិអង់គ្លេសបានបង្ហាញពីការបំផ្លិចបំផ្លាញយ៉ាងខ្លាំងរួមទាំងលេខឋានស្តុកទុកដែលត្រូវបានកម្ទេចចោលនិងមានរណ្ដៅដែលមានមុខកាត់រហូតដល់85ម៉ែត្រ
ក្រសួងការបរទេសអង់គ្លេសបានរាយការណ៍ថាឃ្លាំងផ្ទុករបស់រុស្ស៊ីដែលត្រូវបានកំណត់គោលដៅក្នុងការវាយប្រហារនាពេលថ្មីៗនេះគឺប្រកាសថាបានផ្ទុកនូវអាវុធទំហំខុសៗគ្នាសម្រាប់ការប្រើប្រាស់នៅជួរមុខរួមជាមួយនឹងមីស៊ីលនិងគ្រាប់បែករអិលដែលប្រើប្រាស់ដោយអាកាសយានដ្ឋានដែលនៅក្បែរនោះលោកវ៉ារិសណៃអែកដែលជាប្រធានមជ្ឈមណ្ឌលចារកម្មរបស់ប្រទេសអេស្តូនីបានចែករំលែកជាមួយអ្នកសារព័ត៌មានថាការវាយប្រហារបានបំផ្ទុះជាតិផ្ទុះប្រហែលជា 30,000 តោនដែលស្មើទៅនឹងប្រហែល 750,000 គ្រាប់លោកបានអង្គថាការខាត់បងនេះដែលស្មើទៅនឹងការគ្រប់គងគ្រាប់រំសេវរយៈពេល2ទៅ3ខែសម្រាប់កងកម្លាំងរុស្ស៊ីដោយព្យាករថាការថយចុះនៃគ្រាប់បែកទីនេះទំនងជានឹងប៉ះពាល់ដល់ការអនុវត្តរបស់រុស្ស៊ីនៅលើសមរភូមិនៅក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះខណៈពេលដែលវាមិនទាន់ច្បាស់ថាតើការវាយប្រហារនាពេលថ្មីៗនេះមានផលប៉ះពាល់ធ្ងន់ធ្ងរស្រដៀងគ្នាដែរឬអត់នោះឃ្លាំងមួយនៅក្នុងចំណោមដែលមានគោលដៅនៅជិតទីក្រុងថេកូរ៉េតត្រូវបានគេរាយការណ៍ថាត្រូវបានប្រើដើម្បីរក្សាទុកនៅអាវុធដែលទិញពីកូរ៉េខាងជើងអ្នកវិភាគជាច្រើនក៏ដូចជាស្ថាបវិមានបានបញ្ជាក់ការពីចុងឆ្នាំមុនថារុស្ស៊ីបានទិញគ្រាប់ផ្លោងនិងមីស៊ីលពីកូរ៉េខាងជើងដែលពឹងផ្អែកទៅលើឃ្លាំងស្តុកដ៏ច្រើនសន្ធឹកសន្ធាប់របស់ប្រទេសនេះយោងតាមរបាយការណ៍ពីវិទ្យាស្ថានសម្រាប់ការសិក្សាចិត្តសាស្ត្រនិងអន្តរជាតិនិងវិទ្យាស្ថាន Royal United Service រូបភាពកាលពីខែកញ្ញាឆ្នាំ2023បានបង្ហាញនៅរថភ្លើងដែលបានទៅដល់ទីក្រុងធីករ៉េនីដែលមានផ្ទុកកុងទីន័រដូចគ្នាទៅនឹងអ្វីដែលត្រូវបានគេឃើញដឹកជញ្ជូនពីកូរ៉េខាងជើងកងទ័ពអ៊ុយក្រែនបានអះអាងថាគ្រាប់រំសេវប្រហែលជា 2,000 តោនរួមជាមួយនឹងគ្រាប់ខ្លះពីកូរ៉េខាងជើងគឺត្រូវបានបញ្ជូនទៅកាន់ឃ្លាំងភ្លាមៗមុនពេលមានការវាយប្រហារនេះមន្ត្រីអ៊ុយក្រែនបានសម្ដែងការព្រួយបារម្ភអំពីការហូរចូលនៃសពាវុធរបស់កូរ៉េខាងជើងជាពិសេសគ្រាប់កំភ្លើងធំដែលចូលទៅក្នុងសមរភូមិដោយបញ្ជាក់ថាការគ្រប់គ្រងនេះបានធ្វើឲ្យកងកម្លាំងរុស្ស៊ីរក្សាបាននូវអត្ថប្រយោជន៍ជាច្រើនឧត្តមសេនីយ៍ Kirill Budanov ដែលជាប្រធានផ្នែកចារកម្មយោធារបស់អ៊ុយក្រែនបានកត់សម្គាល់នៅក្នុងសន្និសីទសន្តិសុខនៅក្នុងទីក្រុងគីវថាក្នុងចំណោមសម្ព័ន្ធមិត្តរបស់រុស្ស៊ីទាំងអស់បញ្ហាដ៏ធំបំផុតរបស់យើងគឺកូរ៉េខាងជើងដោយសារតែបរិមាណដ៏សន្ធឹកសន្ធាប់នៃផលិតផលយោធារបស់ពួកគេដែលបានផ្គត់ផ្គង់អ្នកវិភាគបានបញ្ជាក់ថាឃ្លាំងអាវុធនៅទីកូរ៉េគឺមានសារៈសំខាន់ជាពិសេសសម្រាប់គ្រប់គ្រងដល់កងកម្លាំងរុស្ស៊ីដោយសារតែទីតាំងយុទ្ធសាស្ត្ររបស់វាដោយស្ថិតនៅចំងាយស្មើគ្នាពីតំបន់ប្រយុទ្ធនៅភាគអាគ្នេយ៍អ៊ុយក្រែននិងតំបន់គ្រីមៀដែលជាមជ្ឈមណ្ឌលដឹកជញ្ជូនដ៏ចាំបាច់បំផុតសម្រាប់ការចែកចាយគ្រាប់រំសេវនៅតាមបណ្ដោយផ្នែកជួរមុខនៅភាគខាងត្បូងប្រភេទអាវុធជាក់លាក់ដែលអ៊ុយក្រែនបានប្រើប្រាស់ក្នុងការវាយប្រហារថ្មីៗទៅលើឃ្លាំងទីនេះគឺមិនទាន់ត្រូវបានបញ្ជាក់ច្បាស់លាស់នៅឡើយទេលោក Justin Prong ដែលជាអ្នកស្រាវជ្រាវជាន់ខ្ពស់នៅវិទ្យាស្ថាន Royal United Service បាននិយាយថាសូម្បីតែគ្រាប់បែកតូចៗដែលផ្ទុកដោយយន្តហោះគ្មានលំបើកពីប្រហារក៏វាអាចបង្កឲ្យគ្រាប់រំសេវដែលទុកនៅកន្លែងចំហអាចផ្ទុះឡើងដែរប្រសិនបើពួកវាបានវាយប្រហារចំគោលដៅផ្ទុយទៅវិញលោកសាហ៊ីគូសានបានចង្អុលបង្ហាញថាឃ្លាំងរំសេវជាច្រើនគឺត្រូវបានពង្រឹងដោយស្រទាប់ដីនិងជំរកបេតុងនៅខាងក្រោមដីដែលធ្វើឲ្យពួកវាពិបាកក្នុងការកំណត់គោលដៅប្រកបដោយប្រសិទ្ធភាពជាមួយនឹងការវាយប្រហារដោយយន្តហោះគ្មានលំបើកលោកបានបញ្ជាក់ថាដើម្បីតម្រង់គោលដៅប្រកបដោយប្រសិទ្ធភាពទៅលើឃ្លាំងផ្ទុកទីនេះអ៊ុយក្រែនគឺត្រូវការមីស៊ីលធុនធ្ងន់ជាពិសេសពីប្រព័ន្ធរយៈចម្ងាយឆ្ងាយដូចជា Storm Shadow របស់អង់គ្លេសនិងបារាំងទោះបីជាមានតម្រូវការខ្លាំងសម្រាប់សមត្ថភាពបែបនេះក៏ដោយក៏អ៊ុយក្រែនប្រឈមទៅនឹងការរឹតបន្តឹងពីសម្ព័ន្ធមិត្តរបស់ខ្លួនទាក់ទងទៅនឹងការប្រើប្រាស់របស់ពួកគេទៅក្នុងទឹកដីរុស្ស៊ីប្រធានាធិបតី Zelensky គ្រោងនឹងប្រើប្រាស់ដំណើរទស្សនកិច្ចនាពេលខាងមុខរបស់គាត់ទៅកាន់សហរដ្ឋអាមេរិកដើម្បីជំរុញឲ្យមានការលុបចោលនៅបំរាមទាំងនេះគណៈដែលសេតាវិមានមានការព្រួយបារម្ភថាការផ្ដល់ការអនុញ្ញាតបែបនេះអាចនឹងធ្វើឲ្យសង្គ្រាមកាន់ឡើងបន្ថែមទៀតក្នុងពេលជាមួយគ្នានេះអ៊ុយក្រែនក៏កំពុងស្វែងរកជំរើសដើម្បីជៀសផុតពីការរឹតបន្តឹងទាំងនេះប្រទេសនេះបានចាប់ផ្ដើមការអភិវឌ្ឍសពាវុធរបស់ខ្លួនរួមទាំងមីស៊ីលប្រឆាំងនាវាដែលអាចវាយប្រហារទៅលើដីដែលអ៊ុយក្រែនបានអះអាងថាបានកំណត់គោលដៅទៅលើហេដ្ឋារចនាសម្ព័ន្ធប្រេងរបស់រុស្ស៊ីរួចទៅហើយ
លើពីនេះទីក្រុងគៀវត្រូវបានគេរាយការណ៍ថាបានបង្កើតនៅយន្តហោះដ្រូនរ៉ុកកែតរយៈចម្ងាយឆ្ងាយដែលមានសមត្ថភាពអាចវាយប្រហារទៅលើគោលដៅដែលមានចម្ងាយរាប់រយគីឡូម៉ែត្រផងដែរ